ទោះការចាប់រំយ៉ាងខ្លាំងបន្ទាប់ពីប្អូនប្រុសអង្ញាឌុងឆាយបានចូលរោងការជាមួយនឹងភរិយាដ៏ស្រស់ស្អាតថែមទាំងបានដាក់មួយឃ្លាបែបនេះនៅថ្ងៃទី22ខែឧសភាឆ្នាំ2021នេះជាថ្ងៃដ៏ល្អមួយសម្រាប់ប្អូនប្រុសរបស់លោកឌុងឆាយដែលបានរៀបមង្គលការក្នុងនោះភរិយារបស់ប្អូនលោកឌុងឆាយមានគណនី Facebook ឈ្មោះថា Marina Date បានបង្ហោះរៀបរាប់យ៉ាងដូចនេះថាជាដំបូងកូនទាំងពីរអរគុណដល់ម៉ាក់ប៉ាទាំងសងខាងជាពិសេសម៉ាក់ទាំងពីរដែលខិតខំរៀបចំពិធីអភិភិពានេះជាលក្ខណៈគ្រួសារសម្រាប់កូនអរគុណដែលកូនមានថ្ងៃនេះពិធីធំតូចវាមិនសំខាន់ឡើយអ្វីដែលសំខាន់គឺការធ្វើឡើងដោយបេះដូងដោយក្តីស្រឡាញ់ក្នុងសម័យ COVID-19 នេះកូនទាំងពីរនឹងចាប់ដៃគ្នាចាប់ពីពេលនេះតទៅរហូតដល់ចាស់កោងខ្នងថែរក្សាគ្នាផ្ដល់ក្តីស្រឡាញ់ឲ្យគ្នានិងថែរក្សាក្រុមគ្រួសារយើងទាំងមូលអរគុណហៀឆៃអរគុណនឹងហ៊ូតនិងជាមួយដែលជួយជ្រោមជ្រែងប្អូនទាំងពីររហូតដល់ពេលនេះប្អូនគ្មានអ្វីក្រៅតែពីអរគុណនៃទឹកចិត្តដ៏ល្អរបស់បងប្រុសនិងបងស្រីនោះឡើយហើយក៏អរគុណដល់លោកតាលោកជ័យអ៊ំពូមីងបងប្រុសបងស្រីប្អូនប្រុសប្អូនស្រីនិងមិត្តភក្តិទាំងអស់ចំពោះការជូនពរនិងកាដូជាច្រើនខ្ញុំពិតជាអរគុណខ្លាំងណាស់ហើយក៏សូមទោសផងដែរដែលមិនបានអញ្ជើញញាតិមិត្តជិតឆ្ងាយមកចូលរួមក្នុងពេលនេះជាចុងក្រោយអរគុណស្វាមីដែលថែរក្សាការស្រឡាញ់អរិយពេល9ឆ្នាំរហូតដល់ថ្ងៃមង្គលការនេះអរគុណទឹកចិត្តដ៏ល្អទោះមិនសូវចេះផ្អែមល្ហែមតែអ្វីដែលធ្វើគឺចេញពីចិត្តចាប់ពីថ្ងៃនេះទៅត្រូវចេះស្រឡាញ់ប្រពន្ធឲ្យច្រើនច្រើនបាទនេះតាក់ទងទៅនឹងសារយ៉ាងចាក់ដោតរបស់ប្អូនថ្លៃលោកឌុងឆាយគឺអ្នកនាងដេតម៉ារីណាបាទហើយអត្ថន័យក្នុងសារនេះគឺថាកូនក្រមុំពិតជាមានអារម្មណ៍រំភើបរីករាយខ្លាំងណាស់បាទអាចថាថ្ងៃនេះជាថ្ងៃពិសេសរបស់គាត់ដែលជាថ្ងៃមួយសម្រាប់នារីទូទៅប្រាថ្នាចង់បានហើយក្នុងនោះក៏មានគាត់ម្នាក់ដែរដែលប្រាថ្នាចង់បាននៅថ្ងៃដ៏សំខាន់នេះហើយឥឡូវនឹងគឺថាបានដូចបំរងហើយហើយគាត់គ្មានអ្វីក្រៅតែពីការជូនពរទៅដល់បងប្អូនអ៊ំពូមីងមិត្តភក្តិទាំងអស់ដែលបានជូនពរនិងផ្ដល់នៅស្នាមញញឹមដល់ពួកគាត់នៅក្នុងថ្ងៃដ៏មានសិរីសួស្តីនេះបាទបាទហើយយ៉ាងណាខ្ញុំបាទក៏សូមជូនពរដល់អ្នកទាំងពីរឲ្យមានតែសុភមង្គលនៅក្នុងជីវិតហើយចេះស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងរៀងៗខ្លួនបាទខ្ញុំបាទសូមអរគុណសូមគោរពលា